សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសុក្រទី 12 ខែឧសភាឆ្នាំ 2017 នេះខ្ញុំសុភិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកឈឹមសុម៉េតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ លោកខូមីនិយាយថាប្រធានាធិបតីត្រាំទាមទារឲ្យមានការសន្យាអំពីភក្តីភាពពីសំណាក់រូបលោកគុនយោបាយសហរដ្ឋអាមេរិកអំពីប្រទេសអាហ្វហ្គានីស្ថានរងចាំសេចក្តីសម្រេចរបស់សេតវិមានប្រទេសចិននិងទិញសាច់គោនិងអូស្មាន់ពីសហរដ្ឋអាមេរិកតាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយរវាងប្រទេសទាំងពីរនេះ នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះ យើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅ ថវិការបស់លោកហ៊ុនសែនជួយអ្នកយកព័ត៌មាន អាចមានឥទ្ធិពលលើវិជ្ជាជីវៈសារព័ត៌មាន អ្នកជំនាញខាងសារព័ត៌មានមានការយល់ឃើញចម្រុះគ្នា ទាក់ទងនឹងការទទួលយកថវិកាពីអ្នកនយោបាយ ដែលវាប៉ះពាល់ដល់វិជ្ជាជីវៈសារព័ត៌មាន ប៉ុន្តែក្នុងកលៈទេសៈនៃអ្នកយកព័ត៌មានលោកអ៊ិនសរ៉ាចឹងគឺយកតាមគាត់ឈប់ជាអាជីពផ្នែកសារព័ត៌មានហើយចឹងការទទួលហានការនេះគឺគាត់ថាវាមិនប៉ះពាល់ដល់សារព័ត៌មានការងាររបស់គាត់ទេមន្ត្រីកម្ពុជានិងមន្ត្រីទូតក៏រូបវិញ្ញាណខណ្ឌទាហានមុខខៀវកម្ពុជាការផ្ទេរអំណាចតាមច្បាប់ត្រូវពិភាក្សាជាថ្មីពេលបរិសខ្លាំងកម្ពុជាមានជំងឺ ហើយនឹងសេចក្តីរាយការណ៍អំពីវេទិកាសេដ្ឋកិច្ចពិភពលោកកម្ពុជាត្រៀមខ្លួនសម្រាប់បដិវត្តឧស្សាហកម្មឌីជីថល លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះ ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេត ចាសសូមអញ្ជើញលោកសុមេត អរគុណ របាយការណ៍មួយនៅក្នុងកាសែតសហរដ្ឋអាមេរិកធំមួយ កាលពីយប់ថ្ងៃប្រហោះ បានរាយការណ៍ថា ប្រធានាធិបតី Donald Trump បានហៅ លោក James Comey នាយកការិយាល័យ FBI ទៅកាន់សិទ្ធិវិមានកាលពីខែមករា ដែលនៅទីនោះ ប្រធានាធិបតីអាមេរិកក្នុងរូបនេះបានសុំឲ្យលោកខូមីសញ្ញាអំពីភក្តីភាពដល់រូបលោកលោកត្រាំបានដកលោកខូមីចេញពីដំណែងកាលពីថ្ងៃអង្គារហើយការនេះបានបណ្ដាលឲ្យមានភាពវឹកវរខាងយោបាយមួយហើយក៏មានកំណត់កង្វល់នៅក្នុងមជ្ឈដ្ឋានខ្លះអំពីវិបត្តិរដ្ឋធម្មនុញ្ញមួយផងដែរ សារព័ត៌មានធ្វើការសញ្ញានេះទេក៏ប៉ុន្តែលោកបាននិយាយប្រាប់ត្រឹមថា លោកនឹងទៀងត្រង់ជាមួយគាត់ជានិច្ចបើតាមការរៀបរាប់របស់កាសែតនេះថាប្រធានាធិបតីត្រឹមបានជំរុញ3-4ដងឲ្យលោកខូមីសម្ដែងភក្តីភាពដល់រូបគាត់ហើយនៅទីបញ្ចប់លោកខូមីបាននិយាយប្រាប់ប្រធានាធិបតីរូបនេះថាគាត់នឹងមានភក្តីភាពប្រកបដោយភាពទៀងត្រង់ពីសំណាក់នាយកការិយាល័យ FBI រូបនេះ សារព័ត៌មានដែលនៅយកថាបានរាយការណ៍ថាលោកខូមីបាននិយាយប្រាប់ពួកសហការីរបស់លោកអំពីការពិសារអាហារពេលយប់ជាមួយប្រធានាធិបតីត្រាំហើយលោកបានសុំកុំឲ្យពួកគេនិយាយប្រាប់អ្នកឯទៀតនៅពេលលោកនៅកាន់តំណែងជានាយក FBI ក៏ប៉ុន្តែពួកសហការីទាំងនេះអាចនិយាយបានដោយសេរីអំពីសេចក្តីល្អិតល្អន់នៃការពិសារអាហារពេលយប់នោះនៅពេលដែលលោកខូមីឡើងកាន់តំណែងជាន់ខ្ពស់នៅក្នុងការិយាល័យ FBI ទៀតហើយនោះនៅក្នុងសេចក្តីសម្ភាសន៍មួយជាមួយបណ្ដាញទូរទស្សន៍អាមេរិកា NBC កាលពីថ្ងៃប្រហោះលោកត្រាំបានផ្ដល់ការរៀបរាប់ប្លែកមួយអំពីការពិសារអាហារពេលយប់នោះប្រធានាធិបតីអាមេរិកក្នុងរូបនេះបានយល់ថាលោកខូមីបានសុំឲ្យមានជំនួបនេះពីព្រោះនាយកការិយាល័យ FBI រូបនេះចង់រក្សាការងាររបស់លោកត្រាំមិនបាននិយាយអំពីការសុំឲ្យមានការសន្យាស្ដីពីភក្តីភាពពីសំណាក់លោកខូមីទេ នៅក្នុងសេចក្តីសម្ភាសន៍ជាមួយបណ្ដាញទូរទស្សន៍នោះប្រធានាធិបតីត្រាំបានយល់ថាគាត់បានសួរនាយក FBI ថាតើគាត់កំពុងត្រូវស៊ើបអង្កេតឬទេលោកត្រាំបានសួរលោកខូមីថាប្រសិនបើធ្វើការតើលោកអាចប្រាប់ខ្ញុំបានទេថាតើខ្ញុំស្ថិតនៅក្រោមការស៊ើបអង្កេតឬទេលោកខូមីបានយល់ថាលោកមិនស្ថិតនៅក្រោមការស៊ើបអង្កេតទេនៅពេលត្រូវសួរ អំពីសក្តិកម្មមានការស្បាត់ស្បែរបស់លោកខូមីដែលលោកបានមានប្រសាសន៍ថាកំពុងមានការស៊ើបអង្កេតមួយស្ដីពីយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីរបស់លោកកាលពីឆ្នាំ 2016និងអំពីលទ្ធភាពនៃការខូបខិតជាមួយរដ្ឋាភិបាលរុស្ស៊ីប្រធានាធិបតីត្រាំបាននិយាយជាថ្មីទៀតនៅក្នុងសេចក្តីសម្ភាសន៍ត
tam tu tu nu tha khnyom mun khat ne kraom ka serb angket te អលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានីវ៉ាស៊ីនតោន មានរយៈពេល 3 ខែមកហើយចាប់តាំងពីមេបញ្ជាការកម្ពុជានៃកងកម្លាំងសហរដ្ឋអាមេរិកនិងកងកម្លាំងអន្តរជាតិនៅក្នុងប្រទេសអាហ្វហ្គានីស្ថានបានយល់ថាលោកត្រូវការទីហ៊ាន 2-3000 នាក់ថែមទៀតដើម្បីបំបាយភាពតក់ច្រកនៅក្នុងប្រទេសនេះដែលដាច់ដាចដោយសារសង្គ្រាមហើយរដ្ឋបាលត្រុំមិនទាន់បានប្រកាស អំពីផែនការគោលនយោបាយរបស់ផងខ្លួននៅឡើយទេលោកស៊ុនស្ប៉ៃសឺអ្នកនាំពាក្យសិទ្ធិវិមានបាននិយាយនៅក្នុងសប្តាហ៍នេះថាមិនទាន់មានសេចក្តីសម្រេចនៅឡើយទេហើយលោកបានសុំដល់ពួកអ្នកកាសែតកុំឲ្យធ្វើអ្វីលឿនជាងដំណើរការនៃការរៀបចំគោលនយោបាយពួកមន្ត្រីយោធាបាននិយាយប្រាប់ VOA ថាផែនការគោលនយោបាយអាចមានរួមបញ្ចូលការបញ្ជូនទាហានអន្តរជាតិពី3000នាក់ថែមទៀតទៅកាន់ប្រទេសអាហ្វហ្គានីស្ថានលោកឧត្តមសេនីយ៍នៃក្រុមទាហានម៉ារីនសហរដ្ឋអាមេរិកជូដាស ដេនហ្វ័រ ប្រធានក្រុមនាយអគ្គសេនាធិការចម្រុះនៃកងយុទ្ធពលសហរដ្ឋអាមេរិកបានមានប្រសាសន៍នៅក្នុងបេតិកភណ្ឌអង្គការថាចំនួនទាហានដែលសហរដ្ឋអាមេរិកនឹងបន្ថែមទៅក្នុងការប្រយុទ្ធនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននិងអាស្រ័យទៅលើថាតើអង្
Chia bàn tòa bàn tòa tới tiết ní, VOA nâng xài chuôn sẽ đầy đề cá miền đôi tòa tử. Nhi dụ sẽ đầy tí này tìm nhạc nghề FBI, nhi dây bà tối bì lục trăm ông bì lục khô mì. Thạ vi ca rồi bà lục hồn sáng, chúi nhạc dục bò rò miên ai miền ảnh tìm bốt lờ vì chia chi vẹn xa bò rò miên. Môn trầy Campuchia nâng môn trầy ca tút, có rút bình yên đặc hắn tì hiên mũ khiêu Campuchia. Cạp tê ẩm nách tạm cho bác trừ bì phị xa chi thầm ấy, bê lờ bò rò khăn Campuchia miền trung ngừ. Hãy nhớ khuôn cặp xài rẻ bề xàm sập nhật tì trong cáo ấy. Nhưng khi nhóm miền sạc đề rẻ cá âm pi lục chàng dụ, sạp sạch đai đầm nà ca chọn cọng ai cả xa đầm bây rộng dự tử thoa chùn chùn rộng cuộc mai cỏ hôm miền phiếp dự trào. Hãy nhớ sạc đề rẻ cá âm pi vệ tử ca sẽ tự cạch bị phục lốp, Campuchia tìm khuôn xâm rạp bạc đề vọt ủ xa cắm đi chì thò. Lúc này, công phong sẽ đạp cặp xài bằng tọc tố rồi bỏ VOA bí rõ thiên nhi, Washington. Thạ vi ca xa mạc ký rồi bỏ nẹ xa bỏ rõ miến, ốc bật thăm xa cà rây đài chạm bách trời rộng chùm nuôi sập rõ sát thoát bí lục nì dụ rõ mặt trời hồn sàn. Tù chìa giang ná bộ kê bạc đề xa thà, lối rồi bỏ nẹ nì dụ bài đò miến ở tỷ bồn ní, mần bạc bó đò vị trí chì vẹn xa bỏ rõ miến nơi Campuchia tì. Lúc bình xì xa văn này VOA chôn sạc đầy rìa cá bí rõ thiên nhi phân bình đôi tò tờ. ព័ត៌មានអំពីប្រាក់សប្បុរសធម៌របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំនួន 20,000 ដុល្លារសហរដ្ឋអាមេរិកនិងប្រាក់ 5,000 ដុល្លារសហរដ្ឋអាមេរិករបស់លោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដែលជួយលោកសាំងសិនរិទ្ធនាយកព័ត៌មានកាសែតកម្ពុជាដេលីនោះត្រូវបានផ្សព្វផ្សាយយ៉ាងទូលំទូលាយនៅក្នុងចំណោមអ្នកសារព័ត៌មានខ្មែរអ្នកជំនាញខាងសារព័ត៌មានមានការយល់ឃើញចម្រុះគ្នាអំពីឥទ្ធិពលរបស់លោក
ពីប្រភពព័ត៌មានអ្នកនយោបាយឬថ្នាក់ដឹកនាំនោះទេព្រោះវាប៉ះពាល់ដល់វិជ្ជាជីវៈសារព័ត៌មានទោះជាយ៉ាងណាក៏ដោយលោកបកស្រាយប្រាប់ VA នៅថ្ងៃសុក្រនេះថាចំពោះករណីរបស់លោកសាំងសិនត្រិតការទទួលប្រាក់ឧបត្ថម្ភពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះមិនប៉ះពាល់ដល់វិជ្ជាជីវៈរបស់លោកទេព្រោះលោកឈប់សរសេរព័ត៌មានហើយ ប៉ុន្តែខ្ញុំក៏លក្ខិសៈនៃអ្នកយកព័ត៌មានលោកអន្តរជាតិគឺជាសារព័ត៌មានឈប់ពីអាជីពផ្នែកសារព័ត៌មានហើយអញ្ចឹងការទទួលហានការនេះខ្ញុំក៏ថាវាមិនប៉ះពាល់ដល់ការបំពេញការងាររបស់គាត់ទេទោះជាយ៉ាងណាព័ត៌មានដ៏សុខសាយអំពីសពរដ្ឋធម៌នេះគឺជាប្រយោជន៍នយោបាយសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយវាអាចទាក់ទាញមនោសញ្ចេតនារបស់អ្នកសារព័ត៌មានចំពោះលោកនាយករដ្ឋមន្ត្រីដ៏មានឥទ្ធិពលនេ
ដែលជាអ្នកពំនាំសំណូមពររបស់លោកសង្ឃសន្តិរិទ្ធទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះបានបកស្រាយប្រាប់ VOA នៅថ្ងៃសុក្រនេះថាការសង្គ្រោះជីវិតគឺជាអាទិភាពមុនអ្វីៗទាំងអស់ការជួយសង្គ្រោះជីវិតមិនត្រូវប្រកាន់នយោបាយនោះទេហើយយើងនិយាយអំពីសេរីភាពជាមុននឹងនិយាយពីវិជ្ជាជីវៈអានេះយើងនិយាយអំពីជីវិតមុនគេបំផុតលោកពន្យល់ថាឧទាហរណ៍ក្នុងករណីមាននរណាម្នាក់មានគ្រោះថ្នាក់ចរាចរណ៍
គេមិនអាចរើសអើងអ្នកជួយសង្គ្រោះថាជាអ្នកនយោបាយឬជាគ្រូពេទ្យឬជាអ្នកណានោះទេក្នុងពេលដែលលោកមឿនឈិនរិទ្ធទទួលស្គាល់នៅសពរដ្ឋធម៌របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះអ្នកសារព័ត៌មានសាងសិនរិទ្ធនោះលោកមឿនឈិនរិទ្ធក៏បានមានប្រសាសន៍ថាវាជាការប្រសើរជាងសម្រាប់វិជាជីវៈសារព័ត៌មានប្រសិនបើអ្នកសារព័ត៌មានមានលទ្ធភាពសាមគ្គីគ្នាជួយគ្នាក្នុងគ្រាអាសន្នដោយមន្ត្រីការសពរដ្ឋធម៌ពីអ
ហើយក៏ឡោមមកអញ្ចឹងគឺថាយើងហាក់ដូចជាមានបញ្ហាអញ្ចឹងលោកនិយាយថាពេលលោកមានគ្រោះថ្នាក់ចរាចរណ៍លោកបានទទួលជំនួយខ្លះពីមិត្តភ័ក្តិសារព័ត៌មានប៉ុន្តែសាមគ្គីភាពរបស់អ្នកសារព័ត៌មានពេលនរណាម្នាក់មានគ្រោះអាសន្នដូចនៅមានកម្រិតនិងមិនមានបណ្ដាញច្បាស់លាស់ទោះជាយ៉ាងណាក្តីលោកប៉ែនប៊ូណាប្រធានក្លឹបអ្នកសារព័ត៌មាននៅកម្ពុជាបាននិយាយថាអ្នកសារព័ត៌មានកម្ពុជាបានប្រមូលថវិកាជួយលោកសាងសិទ
ដុល្លារលោកនិយាយថាការដូរក្រលៀនសង្គ្រោះជីវិតនេះគឺត្រូវចំណាយច្រើនណាស់តែក្នុងករណីដោយបងរិទ្ធហ្នឹងគាត់ធ្ងន់ធ្ងរខ្លាំងណាស់ហើយគាត់ព្យាបាលមិនដឹងអស់ប្រមាណហើយទេហើយអ្នកខ្សែទីច្រើនសប្បុរសជនទីច្រើនក៏បានជួយគាត់លោកសង្ឃសន្តិរិទ្ធបានប្រាប់ VOA នៅថ្ងៃសុក្រនេះថាលោកបានជួយពីក្លឹបនិងសហព័ន្ធអ្នកសារព័ត៌មាននិងអ្នកសារព័ត៌មានតែមិនអាចទប់ទល់នឹងចំណាយសម្រាប់ជំងឺរបស់លោកនោះទេ លោកសានរិទ្ធក៏លោកសារលុយសារលុយថាទៅវាឲ្យ20 30មានការលួតដល់ 100 ដែរដូចមួយពីរទេសូម្បីតែស្បតបាន80ទៀតលោកសង្ឃសន្តិរិទ្ធបានដឹងថាថាវិការមនុស្សធម៌ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននោះគឺបានប្រហែលពាក់កណ្ដាលនៃការចំណាយសម្រាប់ព្យាបាលជំងឺក្រលៀនរបស់លោក លោកមឿនឈិនរិទ្ធប្រធានសៀស្ថានកម្ពុជាសម្រាប់ការសរសើរផ្នែកសារព័ត៌មានដែលមានការយល់ដឹងច្បាស់លាស់អំពីក្រមសីលធម៌សារព័ត៌មាននោះបានផ្ដល់អនុសាសន៍ថាបណ្ដាញអ្នកសារព័ត៌មានគួរធ្វើជាគំរូក្នុងការចងក្រងជាស្ថាប័នដែលអាចជួយគ្នាក្នុងគ្រាអាសន្ននៅបីបង្ហាញសាមគ្គីភាពនិងឯករាជ្យភាពពីអ្នកនយោបាយរីការពីរដ្ឋាភិបាលភ្នំពេញខ្ញុំពិនស៊ីសវណ្ណ VOA ជានិងមន្ត្រីការទូតមួយចំនួននៅព្រឹកថ្ងៃសុក្រនេះបានប្រារព្ធពិធីគោរពវិញ្ញាណក្ខន្ធសពទាហានមុខខៀវកម្ពុជាដែលបានពលីក្នុងជីវិតក្នុងបេសកកម្មអង្គការសហប្រជាជាតិនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលលោកប៉ិនស៊ីសវណ្ណរាយការណ៍ពីរាជធានីភ្នំពេញដោយតទៅមជ្ឈមណ្ឌលកងកម្លាំងរសាសន្តិភាពបោះសម្អាតមីននិងក្របមន្ទន់ផ្ទុះក្រុមគ្រួសារនិងអ្នកតំណាងអង្គទូតមួយចំនួននៅព្រឹកថ្ងៃសុក្រនេះបានធ្វើពិធី
vây bà hà bị bụi tiêm nơi xa thiên là nạ rốt ở Phrikan Đà. Lúc này đám dây xem sở văn này, à kẹt nà dụ, nây mẹ chạm mật đô con rẻ xa xoắn tập hiệp bọc xâm át mình nâng cổ mần toàn phụ tú, bàn thay ngay đăng thả. Chỉ thòm ra, cụ xa sọc trời tựa tụt bàn prạ ụ bà thóm, bà mán phẩm phẩm môn đà la, xâm rạp sọc mẹ tì ong ca xa hạp rì chì chịt. Dương có xôm phòng tốt, ដែលជាអង្គភើមួយប្រកបដោយអាជាអង្គភើអក្រិតកម្មសង្គ្រាមសម្រាប់វាប្រហារមកលើកងទ័ពមុខឃីវកម្ពុជានិងកងទ័ពមុខឃីវរបស់ម៉ារ៉ុកក្នុងពិធីដែលធ្វើឡើងនៅមជ្ឈមណ្ឌលកងកម្លាំងរដ្ឋាភិបាលបូសំអាតមីននិងក្រុមមន្ត្រីផ្ទុះនេះលោកសែនសវណ្ណីបានប្រាប់នយោបាយព័ត៌មានថាសពកងទ័ពមុខឃីវកម្ពុជាបួននាក់ត្រូវបានតម្កល់ទុកនៅរដ្ឋធានីបឹងគី នៃសាធារណរដ្ឋអាហ្វ្រិកកណ្ដាលដើម្បីឲ្យថ្នាក់ដឹកនាំនិងមន្ត្រីបរទេសមួយចំនួនចូលគោរពវិញ្ញាណខន្ធលោកនីដាំសនីឲ្យដឹងទៀតថាកន្លងមកសពទាហានមុខឃីវកម្ពុជាបញ្ជូនពីបេសកកម្មអង្គការសហប្រជាជាតិនៅក្រៅប្រទេសច្រើនមកដល់ប្រទេសកម្ពុជារវាងពី1សប្ដាហ៍ទៅ2សប្ដាហ៍ក្រោយពីបានទទួលមរណភាពលោកឲ្យដឹងទៀតថាទាហានម៉ារ៉ុកម្នាក់ដែលបានបាត់ខ្លួននោះក៏ត្រូវបានបញ្ជាក់ថាបានបាត់បង់ជីវិតហើយដ
tầng buôn tầng pram là nơi tin nước tầng Campuchia tầng Maroc này tập than sọc tị phục lục xem sơn đi như vậy thả cơ xuống nâng riệp trăm bờ thị bon sấp tam bờ pây ní riêng riêng khuôn nơi riết tân đi phẩm pính nơi khai xoay riêng khai bô sấp nâng khai sim riệp tam sầm na rồi bọc crom cru sa giữa tổ chun pẹt đi tầng buôn rụp rumien lục âm xóm lục san rừng lục mông tola nâng lục mạc ảnh lục nia đông dân đi xem sơn đi ba mặt thêm tiệt thả
ការងាររបស់កងទ័ពមុខគៀកម្ពុជានៅក្នុងបេសកកម្មអង្គការសហប្រជាជាតិមិនមែនជាកងកម្លាំងប្រយុទ្ធទេគឺជាកងវិស្វកម្មជីកអណ្ដូងនិងដោះមីនជាដើមលោកសង្កត់ធ្ងន់ថាកងកម្លាំងរដ្ឋាភិបាលរបស់អង្គការសហប្រជាជាតិមិនគួររងការវាយប្រហារនោះទេរីការពីរដ្ឋាភិបាលភ្នំពេញខ្ញុំពិនស៊ីសវណ្ណ VOA ភាសាផ្លូវច្បាប់ខ្លះៗបានកើតឡើងក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានជំងឺមួយរយៈពេលខ្លីកាលពីសប្តាហ៍មុនជាពិសេសទៅលើផ្លូវច្បាប់តាក់ទងនឹងអវត្តមានរយៈពេលខ្លីនិងជាអតិចិន្ត្រៃយ៍របស់នាយករដ្ឋមន្ត្រីលោកសុកខេមរា នៃ VOA ពិនិត្យមើលអំពីដំណើរការនេះហើយជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅ ក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាកចេញពីប្រទេសកម្ពុជាទៅព្យាបាលជំងឺនៅក្រៅប្រទេសរយៈពេល 5 ថ្ងៃមានអត្ថាធិប្បាយដ៏ប្រយ័ត្នប្រយែងពីក្រុមអ្នកតាមដានស្ថានភាពនយោបាយខ្លះៗអំពីច្បាប់និងអវត្តមានរយៈពេលខ្លីនិងវែងរបស់នាយករដ្ឋមន្ត្រីដ៏មានអំណាចខ្លាំងរូបនេះ គេបានសម្លឹងមើលពីការប្រែប្រួលមិនច្បាស់លាស់នៅក្នុងប្រទេសកម្ពុជាប្រសិនបើនាយករដ្ឋមន្ត្រីអវត្តមានពីប្រទេសរយៈពេលយូរ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាកចេញពីប្រទេសកម្ពុជាដើម្បីទៅព្យាបាលនៅក្នុងមន្ទីរពេទ្យមួយនៅឯប្រទេសសិង្ហបុរីចាប់តាំងពីថ្ងៃទី 3 ដល់ថ្ងៃទី 7 ខែឧសភាកន្លងទៅដើម្បីព្យាបាលជំងឺជាបន្ទាន់ដែលបានកើតឡើងពីការហត់នឿយខ្លាំង នេះបតាមគេហទំព័រ Facebook របស់លោកដែលបានផ្សព្វផ្សាយព័ត៌មានស្ដីពីការសម្រាកពិនិត្យជំងឺដោយមានការភ្ជាប់មកជាមួយនៅរូបថតមួយចំនួនហើយលោកបានរងនៅពាក្យប្រមាថមួយចំនួនពីក្រុមមនុស្សដែលមិនចូលចិត្តលោកផងដែរលោកបានប្រកាសពីការខឹងសម្បារចំពោះការប្រមាថដល់ជីវិតរបស់លោកដែលគេមើលឃើញទៅហាក់ដូចជាបន្ថែមទម្ងន់ទៅលើក្រុមប្រឆាំងលោកឧបរៈនាយកមជ្ឈមណ្ឌលនៃអង្គការវេទិកាអនាគត បានថ្លែងថារឿងនេះវាជារឿងពិបាកនិងមានការនិយាយជាចំហដោយសារជារឿងរសើបរបស់គណៈបកប្រជាជនកម្ពុជាតែលោកបានអះអាងថាប្រសិនបើមើលពីរចនាសម្ព័ន្ធរបស់រដ្ឋមិនរញ៉េរញ៉ៃខ្លាំងទេនៅពេលនាយករដ្ឋមន្ត្រីអវត្តមានរយៈពេលខ្លីហើយជាទូទៅនៅពេលដែលនាយករដ្ឋមន្ត្រីក៏នៅក្រៅប្រទេសគឺឧបនាយករដ្ឋមន្ត្រីគឺមានច្រើនដែលឧបនាយករដ្ឋមន្ត្រីដែលឆ្លើយទៅជាខ្លាយទៅជារដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីផ្សេងទីគ
ឧបរៈបានបន្តពីក្តីកង្វល់ខ្វល់ខ្វាយរបស់លោកទៀតថាតែតែអ្វីមួយដែលខ្វាយមែនតើគឺគ្រូត្រមនេះគឺថាបានជៀសយើងមិនទាន់អត់មិនទាន់ឯកជាតលាការយោធាគឺនៅមានបកពួកអីចឹងទៅចូលក្នុងក្របខ័ណ្ឌបកគោសនាអីហ្នឹងគឺជាបទដែលយើងធ្វើជីខ្វល់ខ្វល់ពីប្រព័ន្ធនឹងអ្នកវិនិយោគនេះគាត់ជួយត្រម ប៉ុន្តែខ្ញុំគិតថាมันពីបញ្ហាធ្ងន់ធ្ងរទេប៉ុន្តែនៅជាជីវិតថ្មីមួយទទួលជួយអ្នកវិនិយោគនិងជីវរដ្ឋនឹងមិនស្ងប់ចិត្តប៉ុណ្ណឹងទេបាទតាមការអះអាងរបស់លោកមាសនេះអ្នកស្រាវជ្រាវនិងអ្នកវិភាគនយោបាយនៅកម្ពុជាបានថ្លែងថានៅក្នុងប្រទេសកម្ពុជាមានការដឹកនាំតាមរបៀបមនោសញ្ចេតនាលោកថាមន្ត្រីក្រមអាវាតមិនហ៊ានធ្វើកិច្ចការខ្លាចទទួលរងការស្ដីបន្ទោសហើយពេលធ្វើការខុសខ្លាចប៉ះពាល់ទៅដល
ក៏មានដែរប្រជុំធំសម្រាប់មានការផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយទៅលំទៅលឿនពលរដ្ឋហ្នឹងក៏យើងឃើញថាមានការនៃតែមានការឡើងហ្នឹងបាទអញ្ចឹងថាគណៈកម្មាធិការឡើងកាន់តែមានញាប់មិនថាគេមិនថាយើងទេហើយក៏វាដូចជាមន្ត្រីជាន់ខ្ពស់ទាំងអស់ហ្នឹងគឺមានអាហានធ្វើការទូតបានសម្រាប់សម្រាប់ជាមួយនៅពេលដែលយុវរដ្ឋមន្ត្រីមិនបានដឹងសុខបាទនេះវាជារឿងការវិវត្តនៃ ធម្មជាតិមួយរបស់ប្រទេសនេះនៃកណ្ដាលការរដ្ឋបាលរបស់ប្រទេសយើងលោកមាននេះក៏បានបន្ថែមទៀតថានៅពេលដែលអំណាចនៅប្រមូលផ្ដុំហើយស្ថាប័នជាតិគ្មានភាពរឹងមាំនោះនឹងនាំមកនៅផលវិបាកច្រើនបាទអញ្ចឹងអានឹងវាទីមួយគឺអ្នកដែលរងគ្រោះហើយទទួលបន្ទុករឿងធ្ងន់ជាងគេនោះគឺសម្ដេចនាយករដ្ឋមន្ត្រីគួរតែទុកពេលឲ្យគាត់បានច្រើនសម្រាប់ សម្រាប់កិច្ចការផ្សេងៗទៀតក្រៅពីរឿងកិច្ចការផ្សេងៗទៀតក្រៅពីរឿងកិច្ចការផ្សេងៗហ្នឹងណាបាទហើយទី2ទៀតវាធ្វើឲ្យប្រព័ន្ធរដ្ឋរបស់ហ្នឹងមិនអាចដើរលឿនតាមទាន់គេបើវៃៗត្រូវតែចាំអ្នកធំហ្នឹងបើអ្នកធំមកអាហ្នឹងបានហ៊ានធ្វើបានហ៊ានសម្រេចបានហ៊ានអនុវត្តបន្តទៅទៀតបើតាមលោក Sebastian Srancho
ជាអ្នកនិពន្ធសិភើប្រទេសកម្ពុជាជារបស់លោកហ៊ុនសែនឬជាភាសាអង់គ្លេសដាក់ចំណងជើងថាហ៊ុនសែនខេមបូឌៀបានទទួលស្គាល់អំពីអំណាចដ៏ខ្លាំងក្លារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានកសាងជិត4ទសវត្សមកនេះលោកបានថ្លែងបញ្ជាក់តាមខ្លឹមសារដើមថាបញ្ហាក្នុងប្រទេសកម្ពុជាគឺថាគ្មានស្ថាប័នដ៏គួរឲ្យទុកចិត្តសម្រាប់ឲ្យប្រទេសពឹងពាក់បានពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបង្ខំភ្លាម
ដែលបានធានាទំនាក់ទំនងផ្ទាល់ខ្លួនឲ្យមានប្រៀបលើស្ថាប័ននានាលោកស្រែនជោបានបញ្ជាក់បន្ថែមដែរថាការប៉ុនពងផ្ទៃអំណាចវិញកុំថាឡើយផ្ទៃទៅកាន់រដ្ឋាភិបាលនៃគណៈបកជំទាស់ដែលជារឿងមិនអាចគិតដល់បច្ចុប្បន្ននេះទោះជាផ្ទៃទៅដល់ផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាក៏គេមិនអាចយល់សប្តិដែរលោកបានថ្លែងបញ្ជាក់តាមខ្លឹមសារដើមថាវាជារឿងដ៏លំបាកក្នុងការរកបានមនុស្ស ដែលមានសមត្ថភាពក្នុងពេលបច្ចុប្បន្ននេះដែលគ្មានការសង្ស័យនោះគឺថាទោះបីជាអិសរជនជាច្រើនក្នុងជួរកងទ័ពនិងក្នុងគណៈបកអាចយល់សពខ្លួនឯងហើយក្នុងការប៉ុនប៉ងខ្លាយជាអ្នកបន្តវានោះលោកស្រែនជោក៏បានរៀបរាប់បន្តថាសម្រាប់រូបលោកវាជារឿងមិនអាចនិយាយឲ្យបានពិតប្រាកដទេថាតើនរណាអាចនឹងប្រជែងនឹងលោកហ៊ុនសែនបានសម្រាប់មុខតំណែងជាអ្នកដឹកនាំទាំងក្នុងគណៈបកនិងក្នុងរដ្ឋាភិបាល លោកហ៊ុនសែនហាក់ដូចជាធានាបានអំណាចក្នុងពេលបច្ចុប្បន្ននេះទោះជារឿងរ៉ាវអាចផ្លាស់ប្ដូរឆាប់រហ័សក៏ដោយក៏ប៉ុន្តែលោកស្រែនជោក៏បាននិយាយថាអេសរៈជនស្រដៀងនឹងលោកហ៊ុនសែនគឺមនុស្សដែលមានទេពកោសលនយោបាយចម្រុះនិងកាន់កាប់អំណាចបានដូចនេះទំនងជាអាចរកបានម្ដងនៅក្នុងរយៈពេលជាច្រើនជំនាន់តែប៉ុណ្ណោះទេលោកស្រែនជោក៏បានបន្ថែមសេចក្តីតាមខ្លឹមសារដើមទៀតថានេះជាមូលហេតុនៃបញ្ហាបន្តវេនគឺគម្រោងការសម្រាប់ប្រទេសកម្ពុជាបន្តពីលោកហ៊ុនសែនគឺកំពុងក្លាយជារឿងកាន់តែសំខាន់ឡើងជារៀងរាល់ឆ្នាំដែលកន្លងមកទៅកាន់តែសំខាន់ជាងនេះទៅទៀតនោះមរតកលោកហ៊ុនសែនជាអ្នកដឹកនាំនិងពឹងផ្អែកលើបញ្ហាដែលថាតើលោកអាចដឹកនាំឲ្យមានការផ្ទេរអំណាចដោយសន្តិវិធីរបស់រដ្ឋាភិបាលនេះទៅដល់អ្នកជំនាន់ក្រោយ នៃអ្នកដឹកនាំគណៈបកប្រជាជនកម្ពុជាឬទេទោះជាយ៉ាងណាក៏ដោយលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានពន្យល់អំពីដំណើរការនីតិវិធីមួយចំនួននៅពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអវត្តមានមួយរយៈពេលខ្លីដែរថាជាបទពិសោធន៍សំខឹងឆរដែលសម្ដេចសម្ដេចមហាសេនាបតីវិទូហ៊ុនសែនជាយុរមន្ត្រីនឹងលោកមានបទពិសោធន៍នឹងចាត់តាំងឯឧបនាយករដ្ឋមន្ត្រីនាមមួយដែលជាឯនាយករដ្ឋមន្ត្រីស្រីទី នឹងការរៀបការប្រកដីភាពនៃដំណើរការរដ្ឋាភិបាលលោកផៃស៊ីផានបានបន្តថាចំពោះការដឹកនាំអង្គប្រជុំគណៈរដ្ឋមន្ត្រីជាទម្លាប់គឺស្ថិតនៅក្នុងបុព្វសិទ្ធិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអធិបតីហើយជាពិសោធន៍ពេលខ្លះមានការចាត់តាំងឧបនាយករដ្ឋមន្ត្រីប្រចាំការដើម្បីដឹកនាំកិច្ចប្រជុំគណៈរដ្ឋមន្ត្រីពីការពិសោធន៍នេះគឺលោកជំទាវឧបនាយករដ្ឋមន្ត្រីមិនសំអនគឺបានទទួលឯបុព្វសិទ្ធិនេះពីសម្ដេ
ៅពេលអវត្តមានជាចន្ទ្រៃនៃនយោបាយរំសែងណាមួយឈរទៅលើច្បាប់ច្បាប់រដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញច្បាប់ចែងហើយខ្ញុំជឿថានេះជាផលប្រយោជន៍របស់គណៈបកទោះតែអញ្ជើញអៃដាំតែសុខអេសានលោកអាចបញ្ចូលបានក្បោះក្បាយជាងជាខ្ញុំបាទលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងយ៉ាងខ្លីដោយមិនបានធ្វើការបកស្រាយឲ្យបានក្បោះក្បាយថាកម្ពុជាអនុវត្តទៅតាមខ្លឹមសារស្មារតីនៃរដ្ឋធម្មនុញ្ញមានរដ្ឋធម្មនុញ្ញមានចែងនៅក្នុងករណីវត្តអវត្តមានអចិន្ត្រៃយ៍បើតាមខ្លឹមសារនៃរដ្ឋធម្មនុញ្ញត្រង់ជំពូកស្ដីពីរដ្ឋាភិបាលបានចែងថានាយករដ្ឋមន្ត្រីអាចរំលែកអំណាចរបស់ខ្លួនឲ្យទៅឧបនាយករដ្ឋមន្ត្រីឬសមាជិកណាមួយនៃរាជរដ្ឋាភិបាលបានជំពូកដូដែលក៏បានបញ្ជាក់បន្ថែមថាបើតំណែងនាយករដ្ឋមន្ត្រីនៅទំនេរជាស្ថាពរនោះត្រូវតែងតាំងគណៈរដ្ឋមន្ត្រីថ្មីក្នុងលក្ខខណ្ឌដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនេះបើការនៅទំនេរនេះជាការទំនេរមួយកាលមួយគ្រាទេត្រូវចាត់តាំងនាយករដ្ឋមន្ត្រីស្ដីទីជាបណ្ដោះអាសន្នលោកឧបនាយករដ្ឋមន្ត្រីសូខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាទូទៅត្រូវបានជ្រើសតាំងជានាយករដ្ឋមន្ត្រីស្ដីទីដើម្បីគ្រប់គ្រងកិច្ចការប្រទេសជាតិនៅពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិននៅក្នុងប្រទេសមួយរយៈពេលខ្លីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើការសុំទោសចំពោះពលរដ្ឋមន្ត្រីរាជការនិងមិត្តភ័ក្តិបរទេសជាអ្នកការទូតក្តីចំពោះការលុបចោលគម្រោងជំនួបនៅពេលលោកចេញទៅព្យាបាលនៅក្នុងប្រទេសសិង្ហបុរីនោះ
បាទតាមក្រុមអ្នកតាក់តែងច្បាប់មួយចំនួនរួមទាំងលោកសុនឆៃតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិបានបញ្យលលំអិតថានៅក្នុងករណីនាយករដ្ឋមន្ត្រីអបវត្តមានជាអចិន្ត្រៃយ៍រួមទាំងមានជំងឺមិនអាចបំពេញកិច្ចការបានលាឈប់ពីមុខតំណែងក្តីគណៈបកដែលឈ្នះឆ្នោតត្រូវតែរៀបចំគណៈរដ្ឋមន្ត្រីថ្មីដាក់ជូនមុខរដ្ឋសភាដើម្បីសុំសេចក្តីទុកចិត្តពីសភាគឺស្រដៀងគ្នានឹងដំណើរការនីតិវិធីដែលទើបតែជាប់ឆ្នោតថ្មីៗដែ
សួស្តីប្រិមិត្តជាទីមេត្រីអំបញ្ញមិញនេះនៅក្នុងសេចក្តីរាយការណ៍របស់យើងអំពីនាយកស្តីទីនៃទីភ្នាក់ងារ FBI និយាយផ្ទុយពីលោកត្រាំអំពីលោកខូមីយើងខ្ញុំបានអានច្រឡំសម្ដីដើមរបស់លោកនាយកស្តីទីនៃ FBI ដែលថាលោកនាយកខូមីមិនបានទទួលការគ្រប់គ្រងជាទូទៅនៅក្នុងទីភ្នាក់ងារ FBI មកទល់នឹងថ្ងៃនេះយើងខ្ញុំសូមកែសម្រួលថាលោកនាយកខូមីបានទទួលការគ្រប់គ្រងជាទូទៅនៅក្នុងទីភ្នាក់ងារ FBI មកទល់នឹងថ្ងៃនេះយើងខ្ញុំសូមអភ័យទោសចំពោះការអានច្រឡំដោយអចេតនានេះសូមអរគុណលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកឆាងយុសោកស្ដាយដែលដំណើរការចងក្រងឯកសារដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះខ្មែរក្រហមមានភាពយឺតយ៉ាវហើយនឹងសេចក្តីរាយការណ៍អំពីវេទិកាសេដ្ឋកិច្ចពិភពលោកកម្ពុជាត្រៀមខ្លួនសម្រាប់បដិវត្តឧស្សាហកម្ម Digital តទៅទៀតនេះលោកឈឹមសមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2ប្រទេសចិននឹងទិញសាច់គោនិងអូស្មန်ពីប្រទេសអាមេរិកតាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយរវាងប្រទេសទាំងពីរនេះពួកសាសនាគោរពគ្រឹះសាសនានៅឯបណ្ឌិតសភាកូរ៉េខាងជើងអាចរងគ្រោះដោយងាយនៅក្នុងប្រទេសនោះអ្នកការទូតម្នាក់និយាយថាអំពើហិង្សាកាលពីពេលថ្មីៗនេះប្រឆាំងនឹងពួកអ្នកគោរពសាសនាអ៊ីស្លាមក្នុងប្រទេសភូមាជាបញ្ហានីតិរដ្ឋលំដាប់តទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុមេតអរគុណក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិកបានប្រកាសកាលពីថ្ងៃប្រហោះថាកិច្ចព្រមព្រៀងទូលំទូលាយមួយចាប់តាំងពីវិស័យធនាគាររហូតដល់សាច់គោបានត្រូវសម្រេចរវាងរដ្ឋាភិបាលក្រុង Washington និងរដ្ឋាភិបាលក្រុង Peking លោករដ្ឋមន្ត្រីពាណិជ្ជកម្មសហរដ្ឋអាមេរិក Wilbur Ross បាននិយាយថាកិច្ចព្រមព្រៀងនេះជាសមិទ្ធផលធំមហិមាមួយដែលបានត្រូវធ្វើឲ្យមានឡើងកិច្ចព្រមព្រៀងនេះបានសម្រេចផលច្រើនជាងកិច្ចព្រមព្រៀងមុនៗនៅក្នុងប្រវត្តិទាំងស្រុងនេះទៅទំនាក់ទំនងខាងពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនការសម្រេចកិច្ចព្រមព្រៀងនេះជាលទ្ធផលបានមកពីការយល់ស្របគ្នាមួយរវាងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងលោកប្រធានាធិបតីចិនស៊ីជីនពីងនៅក្នុងជំនួបរវាងអស់លោកទាំងពីរនាក់នៅឯកន្លែងសម្រាប់កាយម៉ាអាឡាហ្គូរបស់លោកត្រាំនៅឯផាល់ប៊ីឈរដ្ឋកាលីហ្វ័រញ៉ាកាលពីថ្ងៃទី6ខែមេសាលោករ៉ូសបានថ្លែងថាលោកត្រាំបានត្រូវនិយាយប្រាប់ត្រុសត្រុសសឹងតែរាល់ថ្ងៃនៅពេលកិច្ចចរចាគ្នាមានការជឿនលឿនចាប់តាំងពីពេលនោះមកការចាប់ឃុំឃាំងខ្លួនកាលពីពេលថ្មីៗនេះអ្នកអប់រំអាមេរិកពីរនាក់ដោយអាជ្ញាធរកូរ៉េខាងជើងបានបង្កើនសំណួរអំពីថាតើបណ្ឌិតសភាមួយទទួលប្រកាសឧបត្ថម្ភដោយក្រុមអ្នកគ្រប់គ្រឹះសាសនាដែលអ្នកអប់រំទាំងពីរនាក់នេះបង្រៀននៅទីនោះគួរបើកប្រតិបត្តិការនៅក្នុងរដ្ឋមានការសង្កត់សង្កិនខ្លាំងនេះឬទេដែលនៅក្នុងប្រទេសនោះការផ្សព្វផ្សាយគ្រឹះសាសនាត្រូវចាត់ទុកថាជាឧក្រិដ្ឋកម្មធ្ងន់ធ្ងរមួយបណ្ដាញផ្សាយព័ត៌មានរដ្ឋនៃប្រទេសកូរ៉េខាងជើងបានបញ្ជាក់នៅក្នុងសប្ដាហ៍នេះថាលោកគីមហាក់សុងដែលជាជនកូរ៉េដើមកំណើតចិននិងជាពលរដ្ឋសហរដ្ឋអាមេរិកតាមរយៈការចូលសង្កេតដែលធ្វើការជាអ្នកស្រាវជ្រាវខាងកសិកម្មម្នាក់នៅឯសាកលវិទ្យាល័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាក្រុងភ្យុងយ៉ាងហៅកាត់ថា PUST បានត្រូវចាប់ខ្លួនពីបទជាប់សង្ស័យថាធ្វើសកម្មភាពជាអតិភិបប្រឆាំងរដ្ឋលោកគីមសាំងដុកដែលជាសាស្ត្រាចារ្យខាងវិជាគណិតនេះនៅឯសាកលវិទ្យាល័យ PUST និងជាពលរដ្ឋសហរដ្ឋអាមេរិកដែរនោះដែលមានឈ្មោះថាថូនីគីមដែរបានត្រូវចាប់ខ្លួន
ដែលបានចាប់ខ្លួនអ្នកបទល្មើសម្រាប់ការពីខែមេសាពីបាត់ចោលប្រកាន់សុភិសពលដូចគ្នានេះនៅឯអាកាសយានដ្ឋានអន្តរជាតិក្រុងភ្យុងយ៉ាង ដោយបានហៅប្រទេសភូមាថាជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យថ្មីមួយ ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំប្រទេសភូមាបានថ្លែងប្រាប់VOA ថាបាតុភូតថ្មីចុងក្រោយនៃការកើនឡើងនៅអារម្មណ៍ប្រឆាំងនឹងអ្នកកាន់សាសនាអ៊ីស្លាមក្នុងប្រទេសភូមានេះគឺជាបញ្ហាដែលបានចាក់ឫសគល់ក្នុងនីតិរដ្ឋការបាតុភូតគ្នាការពីប្រខែពុតបានចាប់ផ្ដើមតាំងពីយប់ថ្ងៃអង្គារមកម្ល៉េះនៅពេលដែលពួកអ្នកជាតិនិយមមួយក្រុមបានប្តឹងទៅប៉ូលីសថាមានជនជាតិរ៉ូហីញ៉ាជាច្រើនអ្នកកំពុងដាក់ខ្លួនខុសច្
ដែលត្រូវបានអនុញ្ញាតឲ្យរស់នៅទីនោះយោងតាមអង្គការ Human Rights Watch ពួកអញ្ញាធិការនៅភូមិដែលជាប្រទេសមានពលរដ្ឋភាគច្រើនជាអ្នកកាន់ប្រពុតសាសនាបានចាត់ទុកជនជាតិរ៉ូហីញ៉ាភាគច្រើនថាជាជនបរទេសដែលរស់នៅក្នុងប្រទេសនេះគឺមិនមែនជាពលរដ្ឋភូមិនោះទេជនជាតិរ៉ូហីញ៉ាភាគច្រើនរស់នៅក្នុងរដ្ឋរ៉ាខាញនៅប៉ៃភូមិខាងលិច ហើយពួកគេមិនអាចធ្វើដំណើរបានទេបើគ្មានលិខិតអនុញ្ញាតពិសេសនោះសមាជិកក្រុមអាកេដាម្នាក់ដែលកើតនៅក្នុងសហរដ្ឋអាមេរិកនិងដែលខ្លាយទៅជាអ្នកផ្ដល់ព័ត៌មានសម្ងាត់នឹងត្រូវបានដោះលែងពីពន្ធនាគារសហព័ន្ធក្រោយពីបរិសុទ្ធវ័យ30ឆ្នាំរូបនេះបានផ្ដល់ព័ត៌មានដ៏មានតម្លៃដល់អាជ្ញាធរអាមេរិកចក្រមសហព័ន្ធនៅក្នុងបរិញ្ញាបត្របានកាត់ទោសបរិសុទ្ធឈ្មោះ Brian Neil Venus កាលពីថ្ងៃប្រហោះឲ្យជាប់ពន្ធនាគារគ្រប់ចំនួនពីរដែលបរិសុទ្ធរូបនេះបានជាប់នៅទីនោះគឺជាង 8 ឆ្នាំបូកថែម 3 ខែទៀត លោកឆាងយុប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាបាននិយាយទៅកាន់និស្សិតនៅនឹងសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Maryland កាលពីថ្ងៃទី 9 ខែឧសភាកន្លងទៅនេះអំពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់លោករូបលោកដែលធ្វើឲ្យដំណើរការចងក្រងឯកសារអំពើប្រល័យពូជសាសន៍សម័យខ្មែរក្រហមមានភាពយឺតយ៉ាវលោកធ្វើបាឋកថានៅសាកលវិទ្យាល័យ Maryland នេះក្នុងរយៈពេលប្រមាណថ្ងៃក្រោយបន្ទាប់ពីលោកបានទទួលពានរង្វាន់សិទ្ធិមនុស្ស Judy Lee Stronach ឆ្នាំ 2017 ពីមជ្ឈមណ្ឌលយុត្តិធម៌នឹងការទទួលខុសត្រូវហៅថា Center for Justice and Accountability នៅក្នុងទីក្រុង San Francisco រដ្ឋ California កាលពីថ្ងៃទី 11 ខែឧសភាកន្លងទៅនេះលោកក៏បានធ្វើបាឋកថាដាច់ដោយឡែកមួយទៀតអំពីប្រវត្តិសាស្ត្រប្រទេសកម្ពុជានិងទំនាក់ទំនងរវាងតំបន់អាស៊ីអាគ្នេយ៍និងប្រទេសកូរ៉េខាងជើងដែលបានរៀបចំឡើងដោយគណៈកម្មាធិការជាតិសម្រាប់ការសិក្សាបញ្ហាកូរ៉េខាងជើង The National Committee on North Korea នៅក្នុងរដ្ឋធានី Washington ផងដែរលោកភីសុភាដារាយការណ៍ពីសាកលវិទ្យាល័យ Maryland ក្នុងរដ្ឋ Maryland ដោយតទៅការសម្រេចចិត្តផ្នែកនយោបាយតេតឹងនឹងការមិនស្វែងរកការគ្រប់គ្រងពីប្រទេសមួយចំនួនដើម្បីជួយដល់ការប្រមូលឯកសារពាក់ព័ន្ធនឹងអំពើឧក្រិដ្ឋកម្មរបស់ពួកខ្មែរក្រហមការប្រឆាំងនឹងការមិនតាក់ទងនិងសហការជាមួយនឹងភាគីពាក់ព័ន្ធផ្សេងៗដើម្បីធ្វើការចងក្រងឯកសារទាំងនេះតាំងពីដំបូងនឹងការប្រឆាំងមិនបានបញ្ចូលជនរងគ្រោះសម័យខ្មែរក្រហមទៅក្នុងក្រមការងាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាគឺជាកំហុសដែលធ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីដល់ថ្ងៃទី6ខែឧសភាឆ្នាំ 2016កាលពីថ្ងៃទី9ខែឧសភាកន្លងទៅនេះលោកឆាងយុបាននិយាយយ៉ាងដូចនេះថា I made so much mistake and take much longer had I not make that decision ខ្ញុំបានសម្រេចចិត្តខុសជាច្រើនប្រសិនបើខ្ញុំមិនបានធ្វើដូច្នោះទេដំណើរការចងក្រងឯកសារដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះប្រហែលជាមានដំណើរការលឿនជាងនេះ ខ្ញុំធ្វើការសម្រេចចិត្តតែខ្លួនឯងនៅក្នុងការជ្រើសរើសប្រទេសណាដែលខ្ញុំត្រូវធ្វើការជាមួយខ្ញុំបានបរាជ័យនៅក្នុងការអប់រំប្រជាពលរដ្ឋទូទៅឲ្យយល់អំពីអំពើប្រល័យពូជសាសន៍នេះដោយខ្ញុំបានធ្វើការលើរឿងនឹងតែម្នាក់ឯងតែប៉ុណ្ណោះតាំងពីដំបូងមកកំហុសចុងក្រោយដែលខ្ញុំបានធ្វើឡើងគឺខ្ញុំមិនបានយកជនរងគ្រោះសម័យខ្មែរក្រហមមកធ្វើការនៅឯមជ្ឈមណ្ឌលឯកសារកម្ពុជាតទៅសោះលោកបានបន្ថែមថាបទពិសោធន
ការតាក់ទងនិងការបញ្ចូលគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទៅក្នុងដំណើរការចងក្រងឯកសារដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អ្នកដែលចង់ធ្វើការលើរឿងអំពើប្រល័យពូជសាសន៍ឬឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិលោកធ្វើបឋកថានៅសាកលវិទ្យាល័យ Maryland នេះក្នុងរយៈពេលប្រមាណថ្ងៃក្រោយមកបន្ទាប់ពីលោកបានទទួលពានរង្វាន់សិទ្ធិមនុស្ស Judith Lee Stronach ឆ្នាំ2017ពីមជ្ឈមណ្ឌលយុត្តិធម៌នឹងការទទួលខុសត្រូវ Center for Justice and Accountability នៅក្នុងទីក្រុង San Francisco រដ្ឋ California បឋកថារបស់លោកឆាងយុដែលមានចំណងជើងថាការស្វែងរកយុត្តិធម៌សម្រាប់អំពើប្រល័យពូជសាសន៍នៅកម្ពុជាកំហុសផលវិបាកនិងក្រមសីលធម៌ត្រូវបានសហការរៀបចំឡើងដោយ Department រដ្ឋាភិបាលនិងនយោបាយកម្មវិធីបញ្ញវន្តនៃមជ្ឈមណ្ឌលសិក្សាកិច្ចការអន្តរជាតិនិងមជ្ឈមណ្ឌលបហាយឈៀសម្រាប់សន្តិភាពពិភពលោកនៃសាកលវិទ្យាល័យ Maryland នៅក្នុងរដ្ឋ Maryland សហរដ្ឋអាមេរិកគោលបំណងនៃការរៀបចំបឋកថានេះគឺដើម្បីឲ្យនិស្សិតក៏ដូចជាសាធារណជនទូទៅមានឱកាសស្វែងយល់ជាពិសេសអំពីដំណើរវិវត្តរបស់ប្រទេសកម្ពុជាពីចំនួនទៅរកសន្តិភាពនិងអំពីដំណើរការស្វែងរកយុត្តិធម៌នៅក្នុងប្រទេសកម្ពុជានេះតាមការបញ្ជាក់របស់លោកស្រីសាស្ត្រាចារ្យ Kate Simon អនុប្រធានមជ្ឈមណ្ឌលបហាយឈៀសម្រាប់សន្តិភាពពិភពលោកលោកស្រីសាស្ត្រាចារ្យបានថ្លែងយ៉ាងដូចនេះថាការរៀបចំបឋកថានេះឡើងក៏ជាឱកាសមួយសម្រាប់ណែនាំលោកឆាងយុដែលជាបុគ្គលសំខាន់មួយរូបនៃប្រវត្តិសាស្ត្រសម័យទំនើបរបស់ប្រទេសកម្ពុជាឲ្យនិស្សិតនៃសាកលវិទ្យាល័យ Maryland បានស្គាល់ផងដែរនេះតាមការបញ្ជាក់របស់លោក Jim Glass សាស្ត្រាចារ្យនៃ Department រដ្ឋាភិបាលនិងនយោបាយនិងជាប្រធានកម្មវិធីបញ្ញវន្តនៃមជ្ឈមណ្ឌលសិក្សាកិច្ចការអន្តរជាតិនៃសាកលវិទ្យាល័យ Maryland សម្រាប់លោកស្រីសាស្ត្រាចារ្យ Alison Patch ការចូលរួមនៅក្នុងកម្មវិធីបឋកថានេះអាចផ្ដល់ផលប្រយោជន៍សំខាន់ដល់ការបង្រៀនផ្នែកកិច្ចការអន្តរជាតិរបស់លោកស្រីទោះបីជាការបង្រៀនរបស់លោកស្រីផ្ដោតលើទ្វីបអាហ្វ្រិកក៏ដោយនាង Corin Paul និស្សិតថ្នាក់ក្រោយឧត្តមសិក្សាជំនាញគោលនយោបាយអភិវឌ្ឍអន្តរជាតិនៃមហាវិទ្យាល័យគោលនយោបាយសាធារណៈរបស់សាកលវិទ្យាល័យ Maryland ថាការចូលរួមនៅក្នុងការថ្លែងបឋកថានេះគឺអាចឲ្យនាងស្វែងយល់អំពីអំពើប្រល័យពូជសាសន៍នៅក្នុងប្រទេសកម្ពុជាដែលសារនាងធ្លាប់តែឮថាមានអំពើប្រល័យពូជសាសន៍កើតឡើងនៅកម្ពុជាប៉ុន្តែមិនដែលបានសិក្សាស្រាវជ្រាវឲ្យបានលម្អិតអំពីរឿងនេះនោះទេកញ្ញាវ័យជាង20ឆ្នាំរុកនេះបានបន្ថែមទៀតថានាងទទួលបានចំណេះដឹងជាពិសេសអំពីសារៈសំខាន់នៃការចងក្រងនិងការរក្សាទុកនៅឯកសារពាក់ព័ន្ធនឹងអំពើប្រល័យពូជសាសន៍ដើម្បីជួយដល់ដំណើរការស្វែងរកយុត្តិធម៌កញ្ញាបានថ្លែងយ៉ាងដូចនេះថានៅក្នុងការថ្លែងរបស់លោកទៅកាន់អ្នកចូលរួមដែលភាគច្រើនជានិស្សិតលោកឆាកញុកក៏បានលើកទឹកចិត្តនិស្សិតនានាដែលមានគោលបំណងធ្វើការសិក្សាស្រាវជ្រាវអំពីអំពើប្រល័យពូជសាសន៍និងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាឲ្យធ្វើការស្រាវជ្រាវនៅមជ្ឈមណ្ឌលឯកសារកម្ពុជារបស់លោកដែលជាកន្លែងប្រមូលចងក្រងឯកសារច្បាប់ដើមភាគច្រើនក្នុងសម័យខ្មែរក្រហមហើយដែលឯកសារទាំងនេះរួមចំណែកភាគច្រើនដល់ដំណើរការស្វែងរកយុត្តិធម៌ជូនជនរងគ្រោះតាមរយៈសាលាក្តីខ្មែរក្រហមការលើកទឹកចិត្តនេះបានជំរុញឲ្យនិស្សិតមួយចំនួនចាប់អារម្មណ៍ចង់ធ្វើការសិក្សាស្រាវជ្រាវនៅក្នុងប្រទេសកម្ពុជាក្នុងនោះមាននិស្សិតមួយរូបឈ្មោះ Charles Hutton ផងដែរនិស្សិតផ្នែករដ្ឋាភិបាលនិងនយោបាយវ័យ18ឆ្នាំរូបនេះបានបញ្ជាក់ថាលោកមានចំណាប់អារម្មណ៍ខ្លាំងលើផ្នែកទំនាក់ទំនងអន្តរជាតិដោយលោកចង់ស្វែងយល់បន្ថែមអំពីអំពើប្រល័យពូជសាសន៍លោកថាលោកនឹងទៅធ្វើការស្រាវជ្រាវនៅឯមជ្ឈមណ្ឌលឯកសារកម្ពុជាតបទៅនឹងសំណួររបស់និស្សិតមួយរូបអំពីផលប៉ះពាល់នៃអំពើប្រល័យពូជសាសន៍លើយុវជនចំនួនក្រោយលោកឆាងយុបានឆ្លើយថាលោកមិនចង់ឃើញយុវជនចំនួនក្រោយគិតអំពីអំពើខូខើយុងខ្នងដែលបានកើតឡើងនៅក្នុងសម័យខ្មែរក្រហមនោះទេទោះបីជាពួកគេគួរតែសិក្សាអំពីអំពើប្រល័យពូជសាសន៍ដែលបានប្រព្រឹត្តឡើងដោយពួកខ្មែរក្រហមក៏ដោយដោយហេតុថាការគិតបែបនេះអាចធ្វើឲ្យប៉ះពាល់ដល់គំនិតច្នៃប្រឌិតនិងការរស់នៅបែបយុវជនរបស់ពួកគេលោកបានបញ្ជាក់យ៉ាងដូចនេះថាព័ត៌ការផ្សះផ្សាចំនួនរវាងជនរងគ្រោះនិងពួកខ្មែរក្រហមលោកឆាងយុបានបញ្ជាក់ថាទោះបីជាប្រជាពលរដ្ឋខ្មែរព្យាយាមផ្សះផ្សាតាមរយៈជំនឿលើបុណ្យបាបក៏ដោយក៏ការផ្សះផ្សាខ្លះគឺអាស្រ័យលើបុគ្គលម្នាក់ៗច្រើនជាងការផ្សះផ្សាខ្លះដូចជាអំបែងកាយដែលវាបែកទៅលើអិតដែលយើងមិនអាចទៅរួចបាទឬថាចំពោះអមម្នាក់មីម្នាក់ដែលស្លាប់ប្តីស្លាប់កូនយើងគ្មានអំណាចឯទៅប្រាប់គាត់ឲ្យផ្សះផ្សាចំពោះអ្នកដែលបានប្រព្រឹត្តទៅលើគាត់ទេដោយទទួលស្គាល់ថាគ្មានតុលាការណាមួយរួមទាំងតុលាការខ្មែរក្រហមផងដែរអាចផ្ដល់យុត្តិធម៌ពេញលេញដល់ជនរងគ្រោះហើយដោយសារអំពើប្រល័យពូជសាសន៍ជាអំពើមួយដែលគ្មានសំណងណាមួយអាចសងបានលោកឆាងយុបានបញ្ជាក់ថាការអប់រំអំពើប្រល័យពូជសាសន៍អាចជាយុត្តិធម៌បន្ថែមទៅនឹងដំណើរការរបស់សាលាក្តីខ្មែរក្រហមរីកាពីទីក្រុង College Park រដ្ឋ Maryland ខ្ញុំភីសភាដា VOA លោកនាយក
សំទោសការពីថ្ងៃប្រហោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងពីការត្រៀមខ្លួនរបស់កម្ពុជាសម្រាប់បដិវត្តឧស្សាហកម្មលើកទី4ឬបដិវត្តបច្ចេកវិទ្យា Digital ដែលជានិន្នាការសកលប្រោតសំខាន់លើការរីកចម្រើនផ្នែកបច្ចេកវិទ្យាកញ្ញាហ៊ានសុជាតានិងកញ្ញាខាន់សុគមនោនៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញនេះខ្ញុំសូមជម្រាបជូនប្រិយមិត្តឲ្យបានជ្រាបថាដោយសារសេចក្តីរាយការណ៍នេះត្រូវធ្វើឡើងនៅកន្លែងប្រារព្ធពិធីដូច្នេះមានសម្ដីរំខានលេឡំមកជាមួយបន្តិចចា៎ដូច្នេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍នេះដូចតទៅនាថ្ងៃប្រហោះនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងពីការត្រៀមខ្លួនរបស់កម្ពុជាសម្រាប់បដិវត្តឧស្សាហកម្មលើកទី4ដែលផ្ដោតសំខាន់លើការរីកចម្រើនផ្នែកបច្ចេកវិទ្យាថ្លែងនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកដែលធ្វើឡើងក្នុងរាជធានីភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាបើទោះជាកម្ពុជាមិនទាន់មានសេដ្ឋកិច្ចរីកចម្រើនខ្លាំងដោយប្រទេសមួយចំនួនក្នុងសមាគមអាស៊ានក្តីកម្ពុជាអាចមានលទ្ធភាពក្នុងការអភិវឌ្ឍធនធានមនុស្សផ្នែកបច្ចេកវិទ្យាឲ្យស្មើនឹងពលរដ្ឋក្នុងតំបន់អាស៊ានផ្សេងទៀតប៉ុន្តែអ្វីដែលជាការសង្ឃឹមរបស់ខ្ញុំនោះគឺការកាត់បន្ថយគម្លាតខាងគូកបាទប្រទេសអាស៊ានយុវជននៅក្នុងប្រទេសអាស៊ានចេះអីយើងក៏ត្រូវខិតខំរៀនសូត្រឲ្យចេះដល់ដល់ដែរនេះជាវិធីដែលអាចធ្វើទៅរួចតាមរយៈនៃការវិនិយោគកាន់តែច្រើនថែមទៀតសម្រាប់ការបណ្ដុះបណ្ដាលធនធានមនុស្សលោកហ៊ុនសែនដែលកាន់អំណាចជាង30ឆ្នាំបានបន្តថាកម្ពុជាក៏បានដាក់ចេញនូវគោលនយោបាយរបស់ខ្លួនដើម្បីអភិវឌ្ឍធនធានមនុស្សផ្នែកបច្ចេកវិទ្យានេះឲ្យគ្រប់គ្រាន់សម្រាប់ចូលរួមក្នុងបដិវត្តឧស្សាហកម្មឬការរីកចម្រើនផ្នែកបច្ចេកវិទ្យានេះកម្ពុជាមាននយោបាយគោលនយោបាយឧស្សាហកម្ម2015-2025ដែលបញ្ហានេះវាคล้ายទៅជាប្រធានបទធំដើម្បីឆ្លើយតបជាមួយបច្ចេកវិទ្យាដែលត្រូវហូរចូលមកបើយើងគ្មានធនធានមនុស្សគេក៏មិនមានលទ្ធភាពដើម្បីដាក់រោគចាស់ឬវិនិយោគដែលមានបច្ចេកវិទ្យាជាន់ខ្ពស់មកពីបដិវត្តឧស្សាហកម្មលើកទី4ដែលសម្ដៅដល់ការអភិវឌ្ឍលើវិស័យបច្ចេកវិទ្យានេះមានន័យថាការទាញយកផលប្រយោជន៍អំពីការប្រើប្រាស់បច្ចេកវិទ្យាទំនើបទំនើបដើម្បីបម្រើដល់ភាពរីកចម្រើនក្នុងវិស័យដទៃទៀតដូចជាឧស្សាហកម្មសេដ្ឋកិច្ចនិងការជជែកដេញដោលអំពីអត្ថន័យនិងតម្លៃជាមនុស្សជាដើមនេះបើយោងតាមការពន្យល់នៅក្នុងសៀវភៅដែលមានចំណងជើងថាបដិវត្តឧស្សាហកម្មលើកទី4របស់លោក Class Schwab ស្ថាបនិកវេទិកាសេដ្ឋកិច្ចពិភពលោកសៀវភៅដដែលនេះក៏បានបញ្ជាក់ទៀតថាបដិវត្តឧស្សាហកម្មលើកទី4នេះក៏អាចបង្កជាក្តីបារម្ភដល់សកលលោកផងដែរគឺនៅពេលដែលអង្គការនិងស្ថាប័ននានាដែលកំពុងជំរុញបដិវត្តនេះបរាជ័យក្នុងការអនុវត្តការងារនេះហើយរដ្ឋាភិបាលតាមប្រទេសមិនអាចបង្កើតយន្តការដែលមានប្រសិទ្ធភាពក្នុងការទាញយកផលប្រយោជន៍ពីបច្ចេកវិទ្យាទំនើបទំនើបមិនតែប៉ុណ្ណោះការផ្លាស់ប្ដូរនេះអាចបង្កជាបញ្ហាអសន្តិសុខលើប្រព័ន្ធអ៊ីនធឺណិតគម្លាតសេដ្ឋកិច្ចនិងការបែកបាក់ក្នុងសង្គមជាដើមអាស៊ានក្នុងបដិវត្តឧស្សាហកម្ម Digital គឺជាប្រធានបទសំខាន់មួយនៃកិច្ចពិភាក្សាក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកនាសប្តាហ៍នេះលោកឈៀងវណ្ណរិទ្ធប្រធានក្រុមប្រឹក្សាពិភាក្សានៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្របានលើកឡើងថាការលូតលាស់ផ្នែកសេដ្ឋកិច្ចនិងចំណេះដឹងផ្នែកបច្ចេកវិទ្យាគឺជាមេធាងពីរសំខាន់ដែលបំពេញគ្នាទៅវិញទៅមកសម្រាប់ការអភិវឌ្ឍប្រទេសជាតិលោកថ្លែងប្រាប់ VOA យ៉ាងដូចនេះឧទាហរណ៍ថាក្នុងសហគមន៍មួយនៅពេលដែលគាត់អត់មានសេដ្ឋកិច្ចរីកចម្រើនក៏ប៉ុន្តែបើគាត់មានចំណេះដឹងឬក៏មាន skill គាត់អាចធ្វើឲ្យសហគមន៍នឹងមានការរីកចម្រើនដែរតំបន់នឹងមានការរីកចម្រើនដែរអញ្ចឹងវាត្រូវដើរស្ទឹងគ្នាដែរក៏ប៉ុន្តែឧទាហរណ៍ថាតំបន់នឹងក្រក៏មានថវិកាដើម្បីបញ្ជូនកូនទៅរៀនអាហ្នឹងអា gap ហ្នឹងវាកាន់តែខ្ពស់ហើយលោកបន្តថារដ្ឋាភិបាលដើរតួនាទីយ៉ាងសំខាន់ដើម្បីអាចកាត់បន្ថយគម្លាតចំណេះដឹងនិងអភិវឌ្ឍធនធានមនុស្សផ្នែកបច្ចេកវិទ្យានេះឲ្យមានប្រសិទ្ធភាពលោកថាការអភិវឌ្ឍផ្នែកបច្ចេកវិទ្យាអាចជួយជំរុញឲ្យមានការអភិវឌ្ឍសេដ្ឋកិច្ចបានឆាប់រហ័សនិងភ្ជាប់ជាមួយនឹង Fourth Industrial Revolution Digital Education ឬក៏ Electronic Education ដូច្នេះយើងអាចបង្កើតជា e-learning យើងមាន center មួយនៅភ្នំពេញហើយយើងបង្កើតនៅសាខាតាមខេត្តតាមស្រុកហ្នឹងទៅបង្កើតជា e-learning យើងអាចមានមជ្ឈមណ្ឌលនៅតាមខេត្តហ្នឹងរៀនជា e-learning ជួយឲ្យប្រជាជនតាមជនបទហ្នឹងមានការអប់រំនឹងហើយអាហ្នឹងអាចជួយទៅដល់គម្លាតចំណេះហ្នឹងវាចុះតិចហើយវាអាចឈានទៅរក
នៅសេដ្ឋកិច្ចកម្រិតសេដ្ឋកិច្ចក៏ប៉ុន្តែលោកបណ្ឌិតរូបនេះយល់ថាកម្ពុជានៅមានបញ្ហាច្រើនទៀតសម្រាប់ការត្រៀមខ្លួននិងអភិវឌ្ឍធនធានមនុស្សផ្នែកបច្ចេកវិទ្យានេះជាពិសេសនៅពេលដែលចំណេះដឹងផ្នែកបច្ចេកវិទ្យារបស់ពលរដ្ឋកម្ពុជានៅមានកម្រិតនិងការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតនៅមិនទាន់ទូលំទូលាយពេញផ្ទៃប្រទេសនោះ វេទិកាសេដ្ឋកិច្ចពិភពលោកឆ្នាំ2017ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនឹងធ្វើឡើងពីថ្ងៃទី10ដល់12ខែឧសភានេះផ្ដោតសំខាន់លើប្រធានបទស្ដីពីយុវជនបច្ចេកវិទ្យានិងការរីកចម្រើនយ៉ាងហោចណាស់មានគណៈប្រតិភូមកពីវិស័យឯកជនរដ្ឋាភិបាលអ្នកសិក្សាស្រាវជ្រាវនិងសង្គមស៊ីវិលចំនួន ប្រាំ ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក តោះតទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណនៅពេលដែលរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនពិចារណាអំពីការបញ្ជូនទាហានសហរដ្ឋអាមេរិកទៅកាន់ប្រទេសអាហ្វហ្គានីស្ថានពួកអ្នកវិភាគមានការសង្ស័យថាតើចំណាត់ការនេះនឹងជួយបង្ក្រាបពួកតាលីបាន់ដែលលេចឡើងជាថ្មីឬមួយជំរុញពួកបះបោរនេះទៅកាន់តុកធ្វើការចរចាឬទេគេរំពឹងថាប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត
ែនេះហើយគេរាយការណ៍ថាពួកទីប្រឹក្សារបស់លោកបានផ្ដល់អនុសាសន៍អំជួនទីអាមេរិកាំង 5,000 អ្នកថែមទៀតទៅកាន់ប្រទេសអាហ្វហ្គានីស្ថានពួកអ្នកវិភាគខាងសន្តិសុខនិយាយថាការបង្កើនចំនួនទីហ៊ាននឹងមិនធ្វើឲ្យមានការផ្លាច់អ្វីទេប្រសិនបើគ្មានវិធានការបន្ថែមដោយមានរួមបញ្ចូលការកែតម្រង់នៅខាងក្នុងរដ្ឋាភិបាលអាហ្វហ្គានីស្ថាននិងការនិយាយបញ្ចុះបញ្ចូលអាជ្ញាធរប៉ាគីស្ថានឲ្យផ្ដាច់ចំណងតាក់ទងជាមួយពួកជនសកម្មប្រយុទ្ធនៅក្នុងប្រទេសអាហ្វហ្គានីស្ថានរដ្ឋាភិបាលប៉ាគីស្ថានកំពុងជំរុញទៅមុខនៅយុទ្ធនាការរបស់ខ្លួនប្រឆាំងនឹងការនិយាយប្រមាថសាសនាដែលការនេះបានត្រូវក្រុមអ្នករិះគន់អះអាងថាជាការព្យាយាមកំទេចក្រុមដែលមានគំនិតខ្វែងគ្នានិងក្រុមមនុស្សប្រឆាំងផងដែរអាជ្ញាធរផ្នែកទូរគមនាគមន៍ប៉ាគីស្ថានដែលជាភ្នាក់ងាររៀបចំច្បាប់គមនាគមន៍បានបញ្ជូនសារជាអក្សរទៅអ្នកប្រើប្រាស់ទូរស័ព្ទដៃរាប់លានព្រមមានពួកគេប្រឆាំងការចែកចាយនិងការទាញយកអត្ថបទជាប្រមាថនៅលើប្រព័ន្ធអ៊ីនធឺណិតសារនេះក៏បានដាក់ផ្សាយនៅលើគេហទំព័ររបស់ខ្លួនផងដែរសារជាអក្សរសរសេរជាភាសាអ៊ូឌូមានន័យថាការទាញយកនិងការចែកចាយអត្ថបទជាប្រមាថនៅលើអ៊ីនធឺណិតត្រូវទទួលទោសតាមច្បាប់បើសិនជាមានអត្ថបទបែបនេះត្រូវរាយការណ៍តាមរយៈអាសយដ្ឋាន info@pta.gov.pk ដើម្បីចាត់វិធានការតាមផ្លូវច្បាប់ប្រធានាធិបតីហ្វីលីពីនលោករ៉ូដ្រីហ្គោឌូតាតេរីករាយនឹងផ្សព្វផ្សាយពីការគាំទ្រប្រជាប្រិយភាពរបស់លោករយៈពេលជិតមួយឆ្នាំនេះអំពីយុទ្ធនាការប្រឆាំងឧក្រិដ្ឋកម្មសម្លាប់មនុស្សបើទោះជាមានការរិះគន់ពីសំណាក់បរទេសពាក់ព័ន្ធនឹងការសម្លាប់នៅក្រៅប្រព័ន្ធតុលាការទាំងនេះក៏ដោយពលរដ្ឋហ្វីលីពីន 80% នៅក្នុងការស្ទង់មតិនៅត្រីមាសទី1ក្នុងឆ្នាំនេះមានការទុកចិត្តខ្លាំងទៅលើលោកឌូតាតេលោកបានចូលកាន់តំណែងនៅខែមិថុនានិងបានសេចក្តីថានឹងលុបបំបាត់ឧក្រិដ្ឋកម្មជាពិសេសការប្រព្រឹត្តឆ្នាំញៀនខុសច្បាប់វិជាស្ថានស្រាវជ្រាវឈ្មោះថា Social Weather Stations
្ថិតនៅក្នុងទីក្រុងម៉ានីលប្រាប់ថាលោកប្រធានាធិបតីហ្វីលីពីនទទួលបានចំណាត់ថ្នាក់ល្អបំផុតនៅក្នុងការស្ទង់មតិទាំង4ត្រីមាសទីភ្នាក់ងារស្ទង់មតិ Pulse Asia បានរកឃើញការពីខែមីនាថាសំឡេងឆ្នោត 79% យល់ស្របទៅនឹងកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការគ្រប់គ្រងឧក្រិដ្ឋកម្មនាយកទីភ្នាក់ងារស៊ើបការណ៍សង្កាត់សហរដ្ឋអាមេរិក CIA បាននិយាយប្រាប់គណៈកម្មាធិការមួយរបស់ប្រតិភូសហរដ្ឋអាមេរិកកាលពីថ្ងៃប្រហ័សថាប្រទេសវេនេស៊ុយអេឡាមានកម្លាំងលាក់អាវុធច្រើនដែលប្រថុយប្រឋានធ្លាក់ក្នុងកណ្ដាប់ដៃពួកជនទុច្ចរិតហើយលោកបានថ្លែងបន្ថែមថានេះជាការគំរាមកំហែងពិតប្រាកដមួយពីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅវេលាព្រឹកស្អែកសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5:00 ដល់ម៉ោង 5:30 នាទី